extra crispy. បងខ្ញុំបានចានតែលើកដូចតែចានសិនបងក្លិននឹងឈ្ងុយហ្មងតែដឹងរសជាតិយ៉ាងណាបងប្អូនអ្នកនេះឆ្ងាញ់ឬមិនឆ្ងាញ់តែប្រាប់តាមហ្នឹងណាដូចតែចានទេមកដាក់ទៅអីបងប្អូនដូចតែចង់មកបងប្អូនឃើញណាហើយកន្លែងអង្គុយញ៉ាំសិនបងប្អូនហើយកន្លែងបានញ៉ាំហើយព្រោះកន្លាប់យើងបានឆ្អិនហើយឥឡូវសុំមួយសិនណាបងប្អូនអំពងឲ្យសុំជ្រលក់ជាមួយទឹកត្រីកោះកុងសុំញ៉ាំម្ដងបងប្អូនអរគ្នាដាក់ចឹងមកធ្វើឆាប់អូយមកហេស្លាប់បាក់ខ្ញាញ៉ាំពេលបងប្អូនវិញមានក្លិនឆ្អេះមានអីទេបាត់ក្លិនអស់លីងណាបងប្អូនចឹងមកអូមួយទៀតមួយទៀតដែរបងប្អូនណាបងប្អូនដាក់ជ្រលក់លើកជ្រលក់លើកចឹងមកសុំញ៉ាំបងប្អូនអរគ្នាតំណងខ្លាំងបងប្អូនអរគ្នាពេលអំពងឆ្អិននឹងឈ្ងុយពេលឆៅនឹងក្លិននឹងឆ្អេះឆ្អេះតែអត់ដល់កាលនេះឈ្ងុយខ្លាំងមកសុំញ៉ាំហ្នឹងណាបងប្អូន